បងមកទីនេះយូរតើមានអារម្មណ៍ថាមាននឹកមនុស្សម្នាក់អត់ នឹកណាគេ បងឯងយល់ថានឹកម្នាក់ហ្នឹងនឹកអ្នកណា អត់មាននឹកម្នាក់ឯងនឹកច្រើនអ្នក អញ្ចឹងនឹកបានអ្នកចុះ ច្រើនរាប់រយរាប់ម៉ឺនរាប់ពាន់រាប់ សែនអ្នក សែនអីសេចក្តីនឹករលឹកហ្នឹងក្នុង fan យើងទាំងអស់ហ្នឹងក៏យើងនឹក បាទ កូនប្រពន្ធយើងក៏យើងនឹក បាទ សំខាន់ពាក្យចាស់លោកពោលថា មានប្រាក់មិនស្មើនឹងមានបាយមានញាតិទាំងឡាយមិនស្មើនឹងគូក្រងអូនឯងយល់ទេ យល់ យល់បកស្រាយ បានតែយល់ហ្នឹងបកស្រាយអត់ចេញ បកស្រាយពាក្យថាយល់គឺយើងនិយាយបានហើយបកស្រាយកើតយើងមានប្រាក់មិនស្មើនឹងមានបាយយើងគិតទៅបើយើងមានប្រាក់យើងមានលុយយើងមានកាក់តែយើងទៅទិញបាយឯណាបើគេអត់មានលក់បាយទេ បាទអូ មានតែប្រាក់ហ្នឹង និយាយត្រូវបង ឥឡូវយើងមានតែប្រាក់អត់មានគេលក់បាយយើងមិនដឹងទៅទិញណាទេហើយមានញាតិទាំងឡាយមិនស្មើគូក្រងគូក្រងមើលថែយើងទឹកក្តៅទឹកត្រជាក់គក់សម្បាច់លៀងអាចសម្បាច់នោមទៀតហ៎ បាទ ហើយបើមិនមែនគូក្រងឧទាហរណ៍យើងឈឺគេគ្រាន់តែមកសួរថាសុខសប្បាយនៅជូនពរឲ្យបានឆាប់ជាសះស្បើយតែប៉ុណ្ណាបើគូក្រងនៅមើលថែយើងទាំងយប់ទាំងថ្ងៃគេហៅទ្រាំណាទ្រាំអ្នកជំងឺហ្នឹងគឺយើងទៅមើលទៅថែនឹងឯង បាទ លើកអាចច្បាច់នោមទឹកក្តៅទឹកត្រជាក់គក់ស្បាច់មើលថែដូរសម្លៀកបំពាក់ ចឹងហ៎ ហ្នឹងហើយ ចឹង ដូរសម្លៀកបំពាក់ដូរខោអាវមានអីជាងប្តីប្រពន្ធយើងទេ បាទ គឺថាអ្នកដតីស្និទ្ធដូចដីប្តីប្រពន្ធសូម្បីតែកូនមិនស្និទ្ធដូចប្តីប្រពន្ធផង បាទ អញ្ចឹងបានពាក្យចាស់មួយមួយដែលលោកចងក្រងជាពាក្យស្លោកមកមួយមួយគឺត្រូវណាស់មានប្រាក់មិនស្មើនឹងមានបាយមានញាតិទាំងឡាយមិនស្មើនឹងគូក្រង អូ ឃើញទេឥឡូវទីហោថាយើងមានប្រាក់ហើយប៉ុន្តែមិនដឹងទៅទិញបាយណាមកគេអត់មានលក់បាយ បាទ ឥឡូវយើងមានញាតិទាំងឡាយតែគេមកសួរយើងគេថាបានធូរនៅអូនឯងឈឺហ្នឹងអើបានធូរឯនៅហ៎គេសួរទៀតហើយគេថាអើជូនពរឲ្យឆាប់ជាសះស្បើយតែប៉ុណ្ណឹងគូក្រងយើងនៅមើលនៅថែរហូតបាទអរគុណជម្រាបលា